បន្តមកទៀតបាទយើងចាប់ផ្ដើមមើលទៅលើ purchase return and allowance អញ្ចឹងយើងមើល purchase return and allowance នេះសម្ដៅយ៉ាងម៉េចទៅមានន័យថាម៉េចទៅ purchase return and allowance នេះសម្ដៅថាយើងទិញរបស់របររបស់គេមកបន្ទាប់មករបស់ដែលយើងទិញនោះឯងគឺប្រើប្រាស់មិនកើតអញ្ចឹងពេលនឹងឯងយើងធ្វើការបញ្ជូនទៅឲ្យគេវិញពេលដែលយើងបញ្ជូនទៅឲ្យគេវិញនោះឯងកលែងនោះឯងគេហៅថា purchase return and allowance អញ្ចឹងយើងមើលថាជាទូទៅ purchase return and allowance គឺវាត្រូវតែ reverse ជាមួយនឹង account payable បើសិនជារបោះនឹងឯងយើងអត់តวนបានបងលុយប៉ុន្តែប្រសិនណាបើរបោះនឹងឯងយើងបានបងលុយវាអាច reverse ជាមួយនឹង credit debit របស់យើងអាចជា cash បើសិនជាអាចបាទហើយចុងក្រោយបាទគឺខាង credit របស់វាគឺ purchase return and allowance អញ្ចឹងអ្នកនរគ្នាអាចសួរខ្ញុំថាចុះ purchase return and allowance មាន contra account អីគេអត់ ទោះប៉ុវាមាន a contra account របស់វាដែរគឺអាស្រ័យទៅលើថាតើយើងသိញនឹងរបោះនឹងជាអីគេវាអាចទៅជាជាមួយនឹង cost ឬមួយក៏វាអាចផ្នែកណាមួយបាទតែតកតជាមួយនឹង purchase return and allowance អញ្ចឹងយើងមើលថាយើងប្រើប្រាស់វានៅក្នុងគោលដំណងមួយគត់គឺនៅពេលដែលយើងသိញរបោះល្បងរបស់គេមកយើងប្រើកាត់យើងបញ្ជូនទៅឲ្យគេវិញអានឹងឯងយើងហៅថា purchase return and allowance បាទចំណុចនេះគឺយើងមាន5ខលឹមដូចគ្នា តើតើមួយ purchase return and allowa នេះគឺយើងមាន date មាន amount debit បាទ debit memo បាទ pr បាទអូខេ post and reference បាទហើយនៅ amount ដែលយើងដាក់ចូលអញ្ចឹងយើងមើលនៅក្នុងកន្លែងនេះបាទយើងចង់លើឧទាហរណ៍មួយបាទខ្ញុំ highlight ពណ៌លឿងនេះគឺចង់សំដៅថាអឺអាយដែលយើងបាន Tính គេមកហើយបន្ទាប់មកយើងបាន return ហ្នឹងទៅឲ្យគេវិញអញ្ចឹងយើងមើលដូចគ្នាដែរការដែលយើងប្រើប្រាស់ purchase returns and allowa នេះ គឺដាច់ខាតគឺត្រូវតែមាន vendor list បាទមានន័យថាយើង select ពី vendor list មកដូចគ្នាអញ្ចឹងបើយើងទិញពីក្រុមហ៊ុន A អញ្ចឹងមានន័យថាយើង return របស់នឹងឯងទៅឲ្យក្រុមហ៊ុន A ដូចគ្នាបាទអញ្ចឹងយើងត្រូវតែមាន vendor list ដូចគ្នាបាទអញ្ចឹងយើងមើលថាកន្លែងខ្ញុំ highlight នេះគឺខ្ញុំចង់សំដៅថា transaction ដែលបានកាត់ឡើងនៅពេលដែលមានប្រតិបត្តិការនៅក្នុងខែធុញនេះបាទឆ្នាំ2016នេះគឺយើងមានពីប្រតិបត្តិការដែលកាត់ឡើងគឺថ្ងៃទី15ហើយនឹងថ្ងៃទី28 ដែលតាក់ទងជាមួយនឹង vendor list របស់យើងដែលយើងធ្វើការ return ទៅកាន់ vendor list របស់យើងគឺឈ្មោះថា national enterprise មួយហើយនឹង L Habib ដែលជាក្រុមហ៊ុនមួយផ្សេងទៀតអូខេអញ្ចឹងយើងមើលតើគឺនៅក្នុងកន្លែងនេះគឺយើងមាន journal ដែលកើតឡើងនៅពេលហ្នឹងគឺយើងមាន purchase journal បាទដែលមាន transaction ថ្ងៃទី4ទី12 18និងថ្ងៃ25 បាទអញ្ចឹងយើងមើលទៅគឺថ្ងៃទី4ថ្ងៃទី12 18និងថ្ងៃ25អញ្ចឹងតម្លៃនេះគឺជា purchase journal ដែលយើងបានពេញហើយបន្តមកទៀតយើងមានមួយទៀតយើងហៅថា purchase return and allow one journal ដែលកើតឡើងនៅថ្ងៃទី15ហើយថ្ងៃ28ដែលខ្ញុំបានណハイไลท์នៅខាងដើមមួយកន្លែងនេះបាទថ្ងៃទី15ហើយថ្ងៃទី28ដែលយើងបាន return អញ្ចឹង return នេះគឺមាន debit memo ដែលបានកើតឡើងសម្រាប់នឹងក្នុងការ return បាទអញ្ចឹងយើងមើលថា នៅក្នុង purchase returns purchase return and allow one គេប្រើពាក្យមួយគេហៅ debit memo ដែលយើងបញ្ជូនទៅវិញនៅក្នុង sale return and allow one យើងប្រើពាក្យមួយយើងហៅគេយើងហៅ credit memo បាទអញ្ចឹងអ្នកនរគ្នាត្រូវស្វែងយល់ថាដូចនេះហៅ credit memo ដូចហៅថា debit memo ជា debit memo គឺប្រើសម្រាប់នៅពេលដែលយើងមាន purchase return and allow one ដល់ពេល debit credit memo មានន័យថាយើងមាន sale return and allow one មានន័យថានៅពេលដែលអតិថិជនយើងលក់អតិថិជនអតិថិជន return របស់នឹងឲ្យយើងវិញយើងនឹងចេញ credit memo ទៅឲ្យគេដោយឡែកនៅពេលដែលយើង return របស់ដែលយើងទិញទៅឲ្យអ្នកដែលលក់ឲ្យយើងអានឹងឯងយើងហៅថាអានឹងឯងគឺជា debit memo អញ្ចឹងមានថាអ្នកដែលលក់របស់នឹងឲ្យយើងគាត់នឹង issue នៅ debit memo មួយមកឲ្យយើងវិញនៅពេលដែលយើង return របស់ទៅឲ្យគេវិញ បាទអញ្ចឹង oh យើង oh មើល oh នៅក្ន oh ុងកន្លែងនេះគឺ control តកតងជាមួយនឹង purchase return and allowal នេះបាទអញ្ចឹងយើងមើលទៅយើងមាន2 transaction កើតឡើងតកតងជាមួយនឹងអ្វីដែលយើងបាន purchase បាទគឺ640ហើយនឹង570នៅថ្ងៃទី4ថ្ងៃថ្ងៃទី25ដោយឡែកយើងបូកពីរនឹងបញ្ចូលនេះមកបាទហើយយើងមើលទៅតកតងជាមួយនឹង purchase ជាមួយនេះបាទគឺ United Enterprise បាទគឺទឹកលុយរបស់វាគឺ1400ដុល្លារ ហើយមួយទៀតគឺទាក់ទងជាមួយនឹង alphabet បាទដែល corporation ដែលយើងមាន purchase ដែលដូចនេះគឺ445ដុល្លារអញ្ចឹងអ្នកនរធំគ្នាមើលទៅគឺมันជា complicate มันជាលំបាកខ្លាំងខ្លាណាស់ណាទេតែសំខាន់អ្នកនរធំគ្នាត្រូវតែយល់ concept របស់វាតាមបន្តិចឯងចောင်းនិយាយ concept ចောင်းនិយាយថា purchase return and allow one មានន័យថាអ្នកនរធំគ្នាទិញរបស់ហើយគេរបស់នែប្រាក់អត់កើតបន្ទាប់មកអ្នកនរធំគ្នា នឹង return របស់នឹងទៅឲ្យគេវិញបន្ទាប់មកគេនឹងចេញ debit memo មួយតកតងជាមួយនឹងលុយឲ្យនឹងអ្វីដែលអ្នកទាំងអស់គ្នា return ទៅឲ្យគេនឹងឯងវិញប៉ុណ្ណឹងឯងគឺចប់អញ្ចឹងតកតងជាមួយនឹង accounting entry គឺវានៅតែប្ររពឹតទៅលើ debit និង credit ដូចគ្នាដដែលយើងនៅតែនិយាយ what is debit what is credit តកតងជាមួយនឹង accounting entry ដែល accounting entry នេះគឺសំដៅឲ្យអ្នកទាំងអស់គ្នាត្រូវការវិភាគត្រូវការឯងដែលអ្នកទាំងអស់គ្នាបានឆ្លងកាត់ជិះចរើនវគ្គមកហើយ មានទាំងលំហាត់អីជឿច្រើនទៀតហើយដែលអ្នកនរគ្នាបានរៀនបានសិក្សាការពីវគ្គមុនមុនមកបាទអញ្ចឹងយើងមើលនៅក្នុងការកត់ត្រាទាំងអស់នេះគឺវារត់ចូលទៅក្នុង ledger ដូចគ្នាបាទគឺវាមាន account payable ledger បាទហើយអ្នកនរគ្នាដឹងហើយបើកាលណាមាន purchase return and allowance account payable វាគួរតែនៅខាង debit បាទ បាទចេះ return and allow one នេះវាគួរទៅនៅខាង credit ពីពួកអីវា reverse ជាមួយនឹង account payable បាទហើយចុងក្រោយបំផុតនោះគឺអ្នកនរគ្នានឹងឃើញតកតងជាមួយនឹងមួយទៀតបាទដែលជា reverse ទៅលើ purchase return and allow one ដូចគ្នាដែរបាទអញ្ចឹងយើងមើលវគ្គមួយនេះបាទជាវគ្គដែលពិសេសដែលតកតងជាមួយនឹង all specials ជាអស្ចារ្យរបស់ដែលខ្ញុំបានលើកខាងដើមនេះគឺតកតងជាមួយនឹងចំណុចដែលសំខាន់ជាងគេនោះគឺតកតងជាមួយនឹង purchase យើងមាន4សំខាន់ជាងគេគឺតកតងមួយ sales តកតងមួយនឹង sales journal តកតងមួយ cash receipt journal តកតងមួយ purchase journal តកតងជាមួយនឹង cash payment អូខេ disbursement journal ហើយយើងមើលអ្វីដែលសំខាន់ជាងនោះតទៅទៀតនោះគឺតកតងជាមួយនឹង ពីដែលយើងនិយាយគ្នាពី sell return and allowance ហើយនិង purchase return and allowance បាទអញ្ចឹងបើសិនជាមានចម្ងល់ទាក់ទងមួយចំណុចទាំងអស់នេះបាទនៅក្នុងវីដេអូដែលយើងបានដាក់ចូលទៅក្នុង YouTube ហើយនិង Facebook បាទសូមផុតជា comment បាទ as any question ដែលតាក់ទងជាមួយនឹង topic នេះមួយនេះមួយ ពេលនោះខ្ញុំបាទនឹងធ្វើការឆ្លើយតបទៅលើប្រធានបដ1 1ដែលយើងមានចំងល់បាទឬមួយក៏ចោញនៅក្នុងក្រុប Telegram របស់ខ្ញុំបាទហើយខ្ញុំមាន Telegram អញ្ចឹងអាច chat នៅក្នុង Telegram របស់ខ្ញុំផងដែរបាទគឺយើងមានក្រុប Telegram មួយដែលសម្រាប់ chat សម្រាប់សួរនៅក្នុងអឺ m តាក់ទងជាមួយនឹងការសិក្សាពីវគ្គគណៈនេះតែម្ដងបាទសូមអរគុណ